បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងបន្តតាក់ទងនឹង tool នៅក្នុង Adobe Photoshop បន្តទៀតបាទអញ្ចឹងនេះថ្ងៃនេះគឺយើងចូលដល់ tool កន្លែងនេះហើយគឺយើងសង្កត់ឲ្យជាប់ពេញមកបាទ tool នៅក្នុងនេះគេហៅថាជា shape shape គឺជា tool ដែលមានរូបរាងស្រាប់បាទដូចជាជ្រុងមូលបាទរាងប៉ូលីហ្គនមានជាឡាញឬក៏ជារាងឯផ្សេងផ្សេងទៀតអាផ្សេងផ្សេងទៀតហ្នឹងគឺនៅខាងក្រោមនេះ custom នេះបាទមេថាយើងអាចរក mode ផ្សេងក្រៅពីខាងលើនេះបានណាហើយវាងាយស្រួលទេកន្លែងហ្នឹងគឺ design វាមានរូបឲ្យយើងមើលឃើញស្រាប់គឺដូចជានេះរូបរាងជ្រុងបាទអានេះជ្រុងដែរតែកែងវារាងទៀលអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំយកជា rectangle យកមកប្រើហើយកន្លែងនេះគឺជា shortcut key វាណាបាទឧទាហរណ៍ខ្ញុំយកនេះមកហើយមុននឹងយើងគូជាក្នុង key shape ស្រាប់ហ្នឹងគឺយើងអាចរើសនៅកន្លែងនេះបាទតែយើងរើសយកប្រភេទណាយកមកប្រើជា shapeឬឲ្យវាចេញជាខ្សែផាត់ជាខ្សែផាត់នេះថាវាអត់មានផ្ទៃមានអីទេណាបាទវាជាត្រង់ទ្រី shape តែម្ដងមិនថាវាមានផ្ទៃមានអីអញ្ចឹងអញ្ចឹងខ្ញុំឧទាហរណ៍យក shape មួយមកបាទហើយខ្ញុំដាក់ពណ៌ផ្ទៃបាទពណ៌ហ្នឹងចុះហើយខ្ញុំដាក់ stroke មួយពណ៌ stroke ពណ៌ជុំវិញវាបាទយកពណ៌នេះចុះអាយខុសគ្នាហើយកន្លែងនេះគឺទំហំបាទទាញសរេវាទៅវាចេញទំហំទំស្រោងហ្នឹងតូចឬក៏ធំណាបាទឥឡូវខ្ញុំឧទាហរណ៍ខ្ញុំយកមកគូបាទអញ្ចឹងនេះគឺជា shape ហើយដែលយើងមើលឃើញវាមានស្រោងពណ៌យ៉ាងទីមេឃហ្នឹងហើយផ្ទៃវាពណ៌ស្អាតឈូកបាទអញ្ចឹងមកខ្ញុំយកអាហ្នឹងដដែលបាទហើយឥឡូវខ្ញុំយកទី2ចុះតែប៉ុទៅវាដូចគ្នាទេបាទមានន័យថាគាត់តានេះគឺម៉ូតកែងវារៀងទៀលបាទខ្ញុំយកមកហើយខ្ញុំគូបាទហើយខ្ញុំអាចដូរតាមក្រោយបានណាបាទឧទាហរណ៍ខ្ញុំយកវាជាពណ៌នេះបាទហើយ stroke វាខ្ញុំយកពណ៌លឿងហើយខ្ញុំដាក់ទំហំវាឲ្យ stroke វាធំបាទឃើញទេអញ្ចឹងគឺមានន័យថាក្រន់តកែងវានេះឃើញហ្នឹងបើមិញអានេះវាអត់មានកែងនេះទេគឺវាជ្រុងតែម្ដងហើយកែងនេះគឺយើងអាចដូរបានគឺតាមរយៈមុខងារមួយនេះអាហ្នឹងមុខងារផ្ទាំងនេះដូចជាមាន2007 8 9ហ្នឹងឯងណាអាមុនហ្នឹងដូចជាអត់មានទេអា version ចាស់តែគេលោខ្ញុំភ្លេចមិញដឹងឯណាបាទប៉ុន្តែបើមានយើងដូរបានដូចគ្នាអញ្ចឹងហើយបើអត់មានទេយើងដូរអត់បានបាទនៅចំណុចនេះគឺវាមាន4ជ្រុងបាទ4ជ្រុងហើយនេះកន្លែងនេះគប់ដូចច្បាស់នេះសាវឬក៏ច្បាស់ណាបាទកន្លែងហ្នឹងបើសិនតែវាជាប់អញ្ចឹងនិយាយថាយើងដូរជ្រុងណាក៏ដោយក៏វាទៅដូចគ្នាដែរនិយាយថាឧទាហរណ៍ខ្ញុំដូរអង្គរមានទៅជា20ហើយកោងហ្នឹង20ណាអញ្ចឹងទាំង4ជ្រុងគឺវាទៅតែមួយឯងបើយើងដោះសោអាហ្នឹងវាទៅម្ដងមួយជ្រុងឥឡូវយូរទៅហោះខ្ញុំដាក់20បាទឃើញ20ទាំងអស់ហើយហើយទំហំកោហ្នឹងគឺវាខ្លាយជា20ទាំងអស់ចុះបើខ្ញុំដោះបាទនៅពេលដែលខ្ញុំដាក់នេះ50ឧទាហរណ៍ខ្ញុំចង់ឲ្យវាកោ50 pixel យើងមើល3ជ្រុងនេះគឺវាធម្មតាមានតែនេះយើងខុសគេដោយសារវាបាទដោយសារវាធំជាងគេនេះយើងមើលទៅឃើញធំជាងគេអញ្ចឹងវានឹងកោងធំជាងគេបាទអញ្ចឹងបើយើងដាក់សោវាមកបាទលើក្រោយតែយើងដូរមួយណាគឺវាទៅដូចគ្នាហើយ30ដូចគ្នាអានេះវាឡើងបាទថែម10ទៀតហើយនៅវាសានលេខមុនហ្នឹងគឺវា50បាទអញ្ចឹងយើងថែម10វា10ដែរវា10ទាំងអស់អញ្ចឹងគេនេះគឺបាន30ទេបាទអញ្ចឹងមួយទៀតបាទយើងបឆោតចេញក្រៅមួយមកកុំឲ្យឈរលើអានេះហើយចាំយើងយកអានេះវិញដើម្បីកុំឲ្យឈរលើរូបនេះបើសិនតែយើងកំពុងតែឈរលើវាពេលយើងគូថ្មីវាអាចលោតទាំងអាចាស់ហ្នឹងអញ្ចឹងឧទាហរណ៍ខ្ញុំយកវងមូលបាទហើយខ្ញុំរើសវាបាទខ្ញុំដូរជាផាត់ម្ដង
បាទកាលណាយើងរើសជីផាតវានឹងលទ្ធផលវាបាទហើយចង់ឲ្យមូលហ្មងណាបាទចុចស៊ីទៅគឺវាមូលហ្មងបើអត់ចុចស៊ីទេវាអាចជាវាតាមដៃយើងតែបើចុចស៊ីគឺទោះបីយើងទាញវាបន្តិចទៅក៏វាអត់ទៅដែរបាទអញ្ចឹងឃើញទេឃើញវាចេញជាតែខ្សែផាតទេវាអត់មានផ្ទៃទេបាទអាហ្នឹងហៅថាយកផាតទៅបាទបាទអញ្ចឹងពេលដែលចង់ប្រើអាផាតហ្នឹងតើយើង control enter បានវាចេញ select អីយ៉ាចុច cough key បាទ control set មកវិញ control set អាយអត់មកអត់មកគូសម្ដងទៀតទៅបាទ control enter បាទនេះឃើញទេពេលវាចេញហើយយើងត្រូវបង្កើតជា layer មួយមុននឹងយើងប្រើបើយើងយកជា save វានឹង auto layer ហើយបាទនេះអត់បានទេវាអាចជាប់មួយគេណាជាប់មួយ layer មួយគេអញ្ចឹងគឺយើងត្រូវបង្កើត layer មួយបាទចុចបង្ហាញ layer មកនេះនេះបង្កើត layer នេះនេះនេះបានហើយឃើញទេអញ្ចឹងយើងចាក់ពណ៌ទៅ alt backspace គឺសម្រាប់ចាក់ពណ៌ខាងលើនេះនេះ alt backspace control គឺអាក្រមនេះណា alt backspace ហៅ key backspace មួយខាងលើនេះខាងស្ដាំដៃដាក់អក្សរ backspace ហ្នឹងមិន key space ដក clear ហ្នឹងទេណាបាទអញ្ចឹងបើចង់បានក្រម control backspace គឺពណ៌ខ្មៅនោះណាបាទ alt backspace ពណ៌ខាងលើបាទគឺវានឹងចេញលទ្ធផលបែបហ្នឹងណា control d ដោះ select បាទមួយទៀតបាទខ្ញុំយករូបផ្សេងចុះអានេះគាត់ថារូបរាងខុសគ្នាតាមបទពេលប្រើគឺតែមួយមានកន្លែង option នេះបើកាលណាយើងយកជា pixel គឺវាមានផ្ទៃមានអីស្រាប់ហើយវាអត់បង្កើត layer ទេវាជាប់មួយគេមួយឯងឧទាហរណ៍នេះអញ្ចឹងខ្ញុំគូអញ្ចឹងមកបាទហើយខ្ញុំចាប់លើកានេះឧទាហរណ៍ខ្ញុំម៉ៅស្អាមលើវាចាប់លើនេះនេះវាជាប់មួយគេមួយឯងមកចុះបើយើងយកអាហ្នឹងដដែលមិញណាតែយើងអត់យក cell ទេយើងយក set ខ្ញុំគូឲ្យមើលមកទៀតនេះបាទអញ្ចឹងឧបមាថាខ្ញុំម៉ៅស្ដាំលើនេះខ្ញុំលើទៅនេះខ្ញុំម៉ៅស្ដាំលើនេះគឺលើនេះឃើញវាផ្សេងនេះវា auto layer ចំពោះបាទ pixel ហ្នឹងគឺមានន័យថាវាទៅទៀតនឹង save ដែលវាមានផ្ទៃមានអីអញ្ចឹងប៉ុន្តែវាអត់បង្កើត layer ទេគឺវាគូសទៅជាប់មួយគេមួយឯងហ្មងណាបាទមិនថាវាជាប់ជាមួយនឹង layer គេណាបាទនេះនេះជាប់មួយ layer គេអញ្ចឹងវាគាត់ខុសគ្នាប៉ុណ្ណឹងទេពីច្រើនពិសេសគឺអត់សូវប្រើឧស្សាហ៍វាបាទបើសិនតែយើងចេះយើងបង្កើត layer មួយទៅហើយយើងចាំយកវាជា pixel អាហ្នឹងអត់អីទេណាដោយសារវាមាន layer មួយយើងបង្កើតខ្លួនឯងមិញហ្នឹងណាបាទអញ្ចឹងណាបាទដល់ពេលខាងក្រោម custom បាទប្រើដូចតែនេះដែរតែអានេះឡាញមានតឡាញទៅទីត្រង់ណាបាទអានេះក៏វាដូចតែខាងលើគ្រាន់តែវារើស mode ផ្សេងបានណាណាវាមានប៉ុណ្ណាណាអានេះដោយសារខ្ញុំ add ដែរទេបើសិន default វាដូចជាថែជា10ទេអានេះយើងចង់50 60ឯនេះបាទគឺយើងចុចលើសញ្ញាដូចស្ពឺនេះបាទចុចលើហ្នឹងហើយយក all នេះ all មានតែយកទាំងអស់មកប្រើបើយើងក្រោម all នេះមានថាយកម្ដងមួយឧទាហរណ៍ដែរយើងយកជាប្រភេទ web ទាំងនៅវាចេញរូបបែបជា web ទាំងណាបាទជា set ជា ball អីចឹងទៅអ្នកតន្ត្រីវាហូបអាសញ្ញាតន្ត្រីបាទតែបើយើងយក all គឺមកទាំងអស់ចឹងណាយក all មកឧទាហរណ៍យក all បាទហើយយក append មកបាទឥឡូវខ្ញុំ cancel ដោយសារមានច្រើនហើយកុំឲ្យជន់គ្នាច្រើនពេកបាទខ្ញុំ cancel នេះ append នេះគឺបាទវាយក all បើ ok ក៏វាយកណាតែវាលុបអាចាស់ចោលចឹងណាបាទបាទចឹងឃើញឧទាហរណ៍ខ្ញុំយករូបនេះមួយមកចុះណាហើយហឺជាអីជា pixel ឬក៏ជា shape អីចឹងដដែលហើយជា stroke ជាអីគ្រាន់តែវារូបថ្មីណារូបផ្សេងតែលើសពីហ្នឹងក៏វាអត់មានដែរបាទលើសពីក្នុងហ្នឹងក៏អស់ហើយយើងត្រូវការផ្សេងពីហ្នឹងក៏លែងមានដែរណាបាទលើកលែងតែយើង download internet អីអញ្ចឹងបន្ថែមទៀតទេបើតាមបោះកម្មវិធីនេះគឺអស់ហើយអត់ទៅមកយើងយកមិនហ្នឹងហើយណាបាទហើយរបៀបប្រើគឺតែមួយទេណានេះមានគ្រាន់ថានេះគឺចូលទៅអូផ្សេងផ្សេងអានេះគឺចងដាក់ទុកឲ្យយើងនៅក្រៅណាបាទរបៀបប្រើតែមួយទេគឺមាន stroke មានអីមានបាទជា path ជាអីដដែលទេបាទ
ឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតនេះគាត់ទៅចូលមកអញ្ចឹងឯងឃើញមានច្រើនអញ្ចឹងណាបាទនេះដូចជាភ្លើងអញ្ចឹងណានេះឃើញបាទវាមានអ៊ីចឹងបាទចង់ដូរ stroke ពណ៌អីពណ៌អីបាទណាបាទនេះដូចគ្នាទេណាហេឡូថាបាក់យល់អីណាបាទអញ្ចឹងបន្តទៀតបាទព្រោះថ្ងៃនេះប្រហើយធូលហ្មងបាទអឺនៅក្នុងនេះឈ្មោះថា hand ឬក៏ rotate បាទ hand ហ្នឹងយើងប្រើលើ keyboard របស់ដងច្រើនណាប្រើ space ដើម្បីលើក screen នោះនេះមានន័យថាឧទាហរណ៍ខ្ញុំ zoom screen ហ្នឹងឲ្យធំអញ្ចឹងខ្ញុំប្រើ hand ហ្នឹងមកដើម្បីទៅមើលអាគៀននេះនេះឃើញទេគឺមើលគៀនអញ្ចឹងនេះនេះលើកវាចេះបើវាតូចពេញ screen នេះលើកឲ្យរួចទេរបស់ដងគឺភីច្រើនយើងឧមាយើងប្រើអញ្ចឹងយើងចុច space នេះឃើញទេបាទឥឡូវឧទាហរណ៍ខ្ញុំចង់លើក screen នឹងមើលចុច space នេះវាចេញមក space លើ keyboard ចុចជាប់ហ្នឹងវាចេញមកអញ្ចឹងដល់ពេលយើងចង់ប្រើ tool គឺយើងយក tool hand ហ្នឹងអត់បាច់ចុច space ទេគឺវា auto បាទហ្នឹងតែប៉ុណ្្នឹង tool ហ្នឹងណាអឺមួយទៀតគឺ rotate បាទបវល object នេះយើងអាចទាញបវលដៃផ្ទាល់ហ្នឹងមកក៏បាននេះមកវាយឡើងនេះបាទនេះអឺខ្ញុំដាក់សូន្យដឺក្រេវាត្រង់មកវិញបាទខ្ញុំដាក់25វិ25ណាខ្ញុំដាក់90វាវិ90ណាបាទនឹងបើបវលกระដាស់នឹងហ្មងណាខ្ញុំដាក់សូន្យវាមកសូន្យវិញអឺកន្លែងនេះបើសិនអានេះញ៉ាត់ហៅមកធម្មតាវិញពេលយើងកែទៅខុសយើងខ្ជិលមកវាយនេះយើងអាចរីសិតវាសារឡើងវិញបាទកន្លែងនេះគឺយើងសម្រាប់យើងប្រើតែផ្ទៃกระดาษនេះតែមួយឥឡូវខ្ញុំឧទាហរណ៍ខ្ញុំបើករូបអីមួយទៀតមាន2បាទអញ្ចឹងឧមាខ្ញុំបវលអានេះអត់ទៅទេណាបើសិនតែយើងធីចអានេះវិញណាបាទឥឡូវយើងមើលខ្ញុំដាក់0ខ្ញុំមើលខ្ញុំធីចអានេះខ្ញុំបវលអានេះនេះឃើញទេអានេះក៏ទៅជាមួយដែរណាបាទអឺបើដោះធីចយើងវិលអានេះមកតានេះតែអានេះអត់ទៅជាមួយតែបើយើងយកមកហ៎បាទមានន័យអញ្ចឹងហើយបើយើងរីសិតមកវិញធម្មតាណាបាទអញ្ចឹងនឹងឲ្យធូលនឹងប៉ុណ្្នឹងទេងាយស្រួលទេហើយមិនទៅក៏គេមិនជាប្រើណាដែរបាទឬគេកំរបាទមួយទៀតធូលគឺ Zoom បាទនេះសញ្ញាមកយើងប្រើលើ keyboard control សញ្ញាដកស្រួលមកតូចបាទcontrol សញ្ញាបូកវារីកធំមកវិញវាស្រួលមកចិត្តបាទដល់ពេលយើងប្រើទូហ្នឹងគេចុចទៅវាដល់ពេលចង់ឲ្យតូចចុច L នេះតូចវិញឬក៏ប្រើនៅនេះនេះចុចលើនេះវាដកតូចណាចុចទៅតូចតែចង់មកធំនេះបាទដល់ពេលអានេះញ៉ាប់ឲ្យវាពេញលើกระดาษរបស់វាអានេះ full screen តែម្ដងណានេះបាទពេញទំហំរបស់វានេះបាទហើយអានេះញ៉ាប់ thick យកទាំងអស់មិនថាពេញអាក្រួយនេះក៏ពេញដែរណាឃើញពេញដូចគ្នាណាបាទញ៉ាប់យកទាំងអស់ window បាទអញ្ចឹងខ្ញុំ control zoom វិញមកបាទ feature គេប្រើលើ keyboard គេមិនទៅប្រើលើអាហ្នឹងបានទេបាទស៊ីមទៅចូលទៅប្រើ keyboard control ដក control បូកអញ្ចឹងណាស្រួលចិត្តស្រួលឆ្ងាយបាទបន្តមកទៀតគឺនេះនៅ line នេះបាទសកត់ឲ្យជាប់ទីមកនេះ line នេះ line ហ្នឹងសញ្ញាយើងអាចកែ shortcut key វានេះឧទាហរណ៍ទូទៅបោះវា default វាគឺអក្សរ V ឥឡូវយើងអាចដូរដាក់អក្សរអីផ្សេងហើយយើងដាក់វាមកបាទយើងចំណាំ shortcut របស់យើងខ្លួនឯងណាប៉ុន្តែនេះគឺ shortcutអូតូរបស់គេទេបាទមេថា default គេមកក្រុមហ៊ុន Adobe គេបង្កើតមកគឺសំខាន់អញ្ចឹងហើយយើងចង់ដូរចង់ថែមនេះដាក់នឹងមកវាយចូលទៅមកដាក់លេខ1អញ្ចឹងទៅបាទ1ប៉ុណ្ណេះគាត់ថាយើងដាក់ពេលខ្លះអាចជាន់អសជាន់មកយើងដាក់លេខ1វាយលេខ1លេងចេញបើមិនដល់យើងអញ្ចឹងវាយលេខ1លេងបានបាទអញ្ចឹងខ្ញុំ cancel វិញខ្ញុំមកដូរទេបាទហើយខាងក្រោមនេះគឺតាក់ទងនឹងចាក់ពណ៌ចាក់អីហើយគិតថាដូចជាមិនចាំបាច់ប្រាប់ទេឡើយនេះដូចជាប្រើពីទូទៅមានគេប្រើអញ្ចឹងហើយណានេះដូរពណ៌ចង់ចាក់ពណ៌ហ្នឹង
cứ dùng para alt backspace trong màn là po cloud này control backspace đấy về mình chụp một người này này u tôi họ lấy giùm mới nhầm chụp alt backspace thì nhé chụp control backspace thì nhé và trong đầu po click lên đường máu đầu po và nhé và trong năng ngay miền tập phần năng thế thu ngày năng cứ đôi chỉ trong cloud vậy nè mà ở hỏi và ai cái lô miền lại là cho lấy ai comment má nè ai khi nhung đang bằng hai thu đang mà đong tiền ở mờ thu na đài mình chưa bán nè và chẳng năng ngay thu Photoshop cứ ở hỏi và chẳng thường thay nè ở khi giờ tự ăn một hay trong ai riêng tam internet chả cứ dừng hầu đó cứ dừng mơ bị đổ ở ban pi đòn sần mơ ở ba ở vô hói chầm dừng mơ bị đổ được thì bấy cứ dừng ăn một vật và đá mơ và đá mà bữa sau này dừng chập làm là cứ mơ và đá ăn một vật đá vì ai trơ đá còn tay ăn chầm này ăn vô liền này ban là trơ tam kia nhân mấy tay ăn vô trong gì vậy gì tay mơ dừng ban mơ và pi đòn dặn tay pi đòn cứ mơ tới dừng vô vô hai dừng mơ mà tiết cứ dừng ở toàn chạm vô hai đây là dừng vô pi kia thì gì đôi dừng cho được chùm nhắn á vô pi kia thì gì sẽ đạp ở trong tại men mini là chạm bằng ở thế và chạm mà nhá bờ chạm mini là toàn gì đôi kia mà vừa nhận năng mà hai thật chạm hay bờ bờ can thì dây khang cái á dừng plate tít túi chẳng như là plate đúng năm bao kia tít túi có ai tại dương thì dây khăn ông nay bọc kia nó cứ nhạc khá nói thì sẽ đặt bàn đôi khi nhiều và đáy khăn ông ca thơ mày thật vỡ tàn chạy chia ní mình bàn đấy bật sân là dương lịch ông mà design bài năng mùi logo năng mùi dân dương lịch tích nhịn nà muối và lực lên là tích nhịn muối nâng miên là biết mùi tiết dòng mà pra bàn à nâng bàn dương ai chụp nụp bàn hay bờ ót tập lịch cả lẽ na mỗi cứ chọp lại vượt cài thì nhé.